DAP Plus News សូមស្វាគមន៍អ្នកវិភាគនឹងតាមដានស្ថានភាពនយោបាយអន្តរជាតិនៅក្នុងប្រទេសកម្ពុជាបានលើកឡើងថាបញ្ហាតាលីបង់នៅក្នុងប្រទេសអាហ្គានីស្ថានបានអស់បន្លាយសង្គ្រាមអស់រយៈពេលជាង30ឆ្នាំបណ្ឌិតហេងវណ្ដានាយកវិទ្យាស្ថានវណ្ដាកណន័យនាថ្ងៃទី29ខែកក្កដាឆ្នាំ2021នេះបានលើកឡើងថារយៈកាល30ឆ្នាំហើយបើគ្រាន់តែរាប់ចាប់តាំងពីឆ្នាំ1979មកដល់បច្ចុប្បន្នដែលអាហ្គានីស្ថានត្រូវបានហែកហួរដោយសង្គ្រាមមិនងាយចេះចប់លោកបានបន្តលើកឡើងពីសង្គ្រាមនៅអាហ្គានីស្ថានចាប់ពីឆ្នាំ1979ដល់ឆ្នាំ1989សង្គ្រាមផ្ទៃក្នុងរវាងរដ្ឋាភិបាលគាំទ្រដោយសហភាពសាធារណសង្គមនិយមសូវៀតឬSSSSប៉ាគីស្ថានជាមួយនឹងក្រុមមូចាហៃឌីនគាំទ្រដោយឥណ្ឌានិងសហរដ្ឋអាមេរិកពីឆ្នាំ1989ដល់ឆ្នាំ1996សង្គ្រាមផ្ទៃក្នុងរវាងរដ្ឋាភិបាលមូចាហៃឌីនគាំទ្រដោយឥណ្ឌាសហរដ្ឋអាមេរិកនិងតាលីបង់គាំទ្រដោយប៉ាគីស្ថានពីឆ្នាំ1996ដល់ឆ្នាំ2001រដ្ឋាភិបាលតាលីបង់គាំទ្រដោយប៉ាគីស្ថានស្ថិតក្រោមការដាក់ទណ្ឌកម្មនិងមិនទទួលស្គាល់ពីឥណ្ឌាសហរដ្ឋអាមេរិកពីឆ្នាំ2001ដល់2021សង្គ្រាមផ្ទៃក្នុងរវាងរដ្ឋាភិបាលគាំទ្រដោយសហរដ្ឋអាមេរិកនិង NATO និងតាលីបង់គាំទ្រដោយប៉ាគីស្ថានលោកបន្តថាបច្ចុប្បន្ននៅពេលដកទ័ពសហរដ្ឋអាមេរិកនិង NATO ស្រាប់តែរុស្ស៊ីឲ្យសហរដ្ឋអាមេរិកប្រើប្រាស់ចំណតជនហោះចម្បាំងនៅទូមេគីស្ថានអ៊ុយបេគីស្ថានតាគីគីស្ថានទួគីចង់ដើរទួជំនួសសហរដ្ឋអាមេរិកចិនចង់ដើរទួរកសន្តិភាពឥណ្ឌាប្រួយបារម្ភប៉ាគីស្ថានផ្ដល់ជំនួយលាក់លោកបណ្ឌិតហេងវណ្ដាបានបង្ហាញអារម្មណ៍ថាគួរឲ្យអនិច្ចាអាហ្គានីស្ថានណាស់30ឆ្នាំហើយលខោនៅតែកំពុងលេងបន្តនៅឡើយនិងមិនទាន់ឃើញពន្លឺសន្តិភាពដូច្នេះបើសិនជាចង់បានសន្តិភាពវិញត្រូវតែរកវីរៈជនខ្លាំងម្នាក់ Strongman មកគ្រប់គ្រង